បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីដែលថ្ងៃនេះយើងនឹងសិក្សាទៅលើអក្សរឡាតាំងខ្មែរអង់គ្លេសបាទប៉ុន្តែថ្ងៃនេះយើងសិក្សាអំពីអក្សរឡាតាំងខ្មែរទៅអង់គ្លេសអញ្ចឹងយើងទៅដឹងទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាថ្នាក់ដំបូងរបស់ពួកយើងទាំងអស់គ្នាដែលភាសាអង់គ្លេសហៅថាខ្មែរ English Latin script ខ្មែរ English Latin script ថ្នាក់ដំបូងសងនេះថា first class បាទ first class ចឹងកុំឲ្យវែងឆ្ងាយយើងបន្តទៅសិក្សាមេរៀនរបស់យើងតែម្ដងដែលយើងនឹងសិក្សាទៅលើអក្សរឡាតាំងខ្មែរអង់គ្លេសបាទនេះគឺជាមេរៀនដែលយើងត្រូវរៀនអក្សរអ្វីខ្លះត្រូវនឹងអក្សរអីខ្លះបាទអញ្ចឹងអក្សរកខ្មែរយើងស្មើនឹងអក្សរK ភាសាអង់គ្លេសអញ្ចឹងកស្មើនឹងអក្សរ K ខស្មើនឹង KH បាទខស្មើនឹង KH គួស្មើនឹងអក្សរ K ដែរបាទគួស្មើនឹងអក្សរ K ខួស្មើនឹង KH បាទខួស្មើនឹង KH ងអក្សรงស្មើនឹង NG បាទចស្មើនឹង CH ចស្មើនឹង CH ឆស្មើនឹង C double H បាទអក្សរឆស្មើនឹង C double H ភាសាអង់គ្លេសអក្សរជួស្មើនឹង CH អក្សរឈស្មើនឹង C double H អក្សរញស្មើនឹង NH បាទអក្សរញស្មើនឹង NH អក្សរដស្មើនឹងអក្សរ D បាទថស្មើនឹងអក្សរ TH ដស្មើនឹងអក្សរ D ធួស្មើនឹង TH N ស្មើនឹងអក្សរណស្មើនឹង N អក្សរណស្មើនឹង N T ស្មើនឹងអក្សរតថស្មើនឹង TH តួស្មើនឹងអក្សរ Tធួស្មើនឹង TH N ស្មើអក្សរណស្មើនឹងអក្សរ N អក្សរបស្មើនឹងអក្សរ B ផស្មើនឹង PH អក្សរផស្មើនឹងអក្សរភាសាអង់គ្លេស PH អក្សរពស្មើនឹងអក្សរ P ហួស្មើនឹង PH មួស្មើនឹងអក្សរ M យួស្មើនឹងអក្សរ Y រស្មើនឹងអក្សរ O L ស្មើនឹងអក្សរ L V ស្មើនឹងអក្សរ W បាទអញ្ចឹង W ស្មើនឹងអក្សរ V សស្មើនឹងអក្សរ S ហស្មើនឹងអក្សរ H ឡស្មើនឹង L O ស្មើនឹង A ឬក៏ O R បាទនេះដែលយើងត្រូវចាំដំបូងដើម្បីយើងធ្វើការប្រកបឈ្មោះប្រកបអ្វីដើម្បីឲ្យយើងងាយស្រួលទាំងអស់គ្នាយើងដើម្បីឲ្យយើងសរសេរឈ្មោះបានគឺយើងត្រូវចាំនៅអក្សរឡាតាំងខ្មែររបស់យើងបាទហើយនៅវីដេអូថ្មីបន្តទៀតខ្ញុំនឹងធ្វើអំពីស្រៈភាសាអង់គ្លេសអក្សរឡាតាំងខ្មែរអង់គ្លេសដែលនិយាយអំពីស្រៈភាសាខ្មែរយើងស្មើនឹងអក្សរអង់គ្លេសអីខ្លះបាទអញ្ចឹងយើងចាំទាំងអស់គ្នាហើយយើងវឹកហាត់ចាំដើម្បីយើងងាយស្រួលក្នុងការសរសេរឈ្មោះរបស់យើងហើយមេរៀនក្រោយខ្ញុំនឹងបន្ថែមនឹងប្រាប់ជូនបងប្អូនសិស្សានុសិស្សជាបន្តទៀតអញ្ចឹងចំពោះវីដេអូនេះបើសិនមានការខុសឆ្គងយ៉ាងណានោះក៏សូមខន្តីនឹងអភ័យទោសបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា